ស្ដីបងប្អូនទាំងគ្នាអូខេនេះគឺស្វាគមន៍មកកាន់វីដេអូនៃការប្រៀនគណិតវិទ្យាទៀតហើយអូខេនេះគឺខ្ញុំមកបង្ហាញអំពីការប្រៀនគណិតវិទ្យាថ្នាក់ទី11អញ្ចឹងក្នុងវីដេអូនេះខ្ញុំគាត់បង្ហាញអំពីមេរៀននៅក្នុងសភៅមូលដ្ឋានគ្រឹះនេះតើមានមេរៀននេះខ្លះណាដើម្បីបងប្អូនចាំទុកជាចំណេះដឹងមួយដើម្បីបងប្អូនយកទៅសិក្សានិងស្វែងយល់បន្ថែមនៅវីដេអូបន្តទៀតគឺខ្ញុំនឹងមាននៅការប្រៀនមេរៀនថ្នាក់ទី11ផងដែរអូខេអញ្ចឹងឥឡូវយើងត្រូវទៅលេខទៅមើលនៅមេតិកាក្នុងសភៅនេះវាមានក្របហើយក្របណាអូខេអញ្ចឹងនេះគឺអ្នកដាក់ចងក្រងឡើងរៀបចំអារម្មណ៍ថែហ្នឹងអូខេឥឡូវយើងទៅមើលវិជាអត្ថបទអានឹងហៅមេតិកាណាបាទអូខេជាកម្រិតមូលដ្ឋានរបស់វាអញ្ចឹងគឺវាមានទាំងអស់7ចម្ពោះណាអូខេអញ្ចឹងចម្ពោះទី1គឺស្វេតតែស្វេតគេបែងចែកទី3ណាគឺស្វេតអីគេស្វេតចំនួនពិតស្វេតនពុននិងស្វេតធនិមិត្តអូខេអញ្ចឹងនៅពេលដែលទាំងអស់គ្នារៀនដល់មេរៀនស្វេតនេះគឺដំបូងគឺយើងរៀនចាប់ពីមេរៀនស្វេតទៅណាទី11ហ្នឹងអញ្ចឹងស្វេតនពុនយ៉ាងម៉េចស្វេតធនិមិត្តមិនស្វេតចំនួនពិតមិនយើងបានសិក្សានៅបន្តទៀតណាទី2គឺតទៅនឹងចម្ពោះទី2ណាចម្ពោះទី2ហ្នឹងគឺអនុគម exponential អនុគម logarit អញ្ចឹងក្នុងហ្នឹងគឺយើងសិក្សាពីរណាមេរៀនទី1គឺអនុគម exponential និងមេរៀនទី2គឺអនុគម logarit ក្នុងហ្នឹងគឺយើងមានការសិក្សាជាច្រើនក្នុងមេរៀននេះចំណែកចម្ពោះទី3គឺយើងសិក្សាទៅលើអនុគម त्रिकोण មិត្តអញ្ចឹងវាមាន3មេរៀនដែរមេរៀនទី1អនុគម त्रिकोण មិត្តទី2រូបមន្ត त्रिकोण មិត្តទី3សមីការនិងវិសមីការគឺមេរៀនគឺវែងដែរណាបាទអញ្ចឹងទី2យើងព្យាយាមច្បាស់លាស់តែយើងអាចសិក្សាបានយល់ដល់ងាយស្រួលចម្ពោះទី4យើងសិក្សាអំពីម៉ាត្រីសនិងដេតែមីណង់ម៉ាត្រីសនិងដេតែមីណង់ក៏មាន2នេះមួយម៉ាត្រីសទី2ដេតែមីណង់ណាអូខេទៅដោះស្រាយសមីការទៅនឹងអីហ្នឹងណាអូខេចម្ពោះទី5គឺយើងសិក្សាទៅលើ limit និង derivation ណាអញ្ចឹង limit និង derivation ហ្នឹងគឺក្នុងមេរៀនចម្ពោះនេះយើងមាន3មេរៀនដែរ limit និង derivation ជាដំបូងគឺយើងត្រូវសិក្សាពី limit derivation ស្គាល់ពីប្រភពវាច្បាស់មកពីណាពីណីចឹងទៅទី2អនុគមនៃ derivation ទី3កថេរភាពនិងក្រាបនៃអនុគមចម្ពោះទី6គឺយើងសិក្សាអំពីប្របាបណាប្របាបគឺសំខាន់ណាគឺយើងប្រើជាប្រចាំថ្ងៃតែម្ដងបាទជាពិសេសគឺในជីវិតប្រចាំថ្ងៃរបស់យើងគឺស្ទើរតែប្រើប្របាបទាំងអស់ទៅហើយណាបាទអូខេអញ្ចឹងចម្ពោះទី7នេះគឺស្ថិតិណាស្ថិតិមាន3មេរៀនដែរអញ្ចឹងស្ថិតិយើងដឹងហើយគេសិក្សាខ្លីខ្លះណាការយើងរៀនពីថ្នាក់បឋមមកដំបូងមកស្ថិតិគឺយើងដែរសិក្សាពីការប្រមូលផ្ដុំវិភាគអីចឹងទៅណាអូខេមាន3មេរៀនដូចគ្នាណាក្នុងហ្នឹងចម្ពោះនេះទី1គឺការបែងចែកទិន្នន័យជាភាគរយទី2រង្វាស់នៃកម្រិតទី3គឺកំណត់តាំងបំណែកចែកទាំងមាន3មេរៀនអូខេខាងក្រោមគឺជាចម្លើយនៃចម្ពោះអញ្ចឹងក្រលំហាត់ដែលគេដាក់នៅក្នុងមេរៀននៃចម្ពោះខាងលើនៅចុងសភៅនេះគឺតែមានចម្លើយស្រាប់ចឹងវាស្រួលដែរណាសម្រាប់បងប្អូនស្រាវជ្រាវយើងរៀនធ្វើលំហាត់ហើយយើងទៀងទាត់ចម្លើយថាចម្លើយយើងត្រូវឬខុសចឹងណាបាទឃើញយើងការនិយាយអំពីសភៅទី11នេះគឺយើងបានបញ្ចប់ហើយបន្តទៀតយើងនឹងរៀនអំពីមេរៀនចម្ពោះ1ចម្ពោះ2ចឹងទៅណាតែនឹងស្វេតតែនឹងអីណាអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមគោរពលាជួបគ្នានៅវីដេអូបន្តទៀត